សួស្តីបងប្អូនអ្នកនាងសូមស្វាគមន៍មកកាន់វីដេអូយកព្រួតភាគមួយបងប្អូនហើយវីដេអូយកព្រួតនៅទីតាំងកន្លែងនេះខ្ញុំធ្វើជារឿយរឿយបងប្អូនដោយសារតែព្រួតនៅក្រោមហឹបនៅក្នុងហឹបក្រោមផ្ទះហ្នឹងគឺនៅពេលដែលយើងយកវាហើយវាអត់ទៅណាទេហើយការយករបស់ខ្ញុំក៏ខ្ញុំអត់ដុតសម្រាប់វាដែរខ្ញុំគ្រាន់តែហូលផ្សែងឲ្យវាហុយហុយកុំឲ្យវាតិចអញ្ចឹងបងប្អូនសត្វព្រួតនឹងគឺមានលក្ខណៈដូចជានឹងឃ្មុំដែរបងប្អូនតោះតែប្រភេទសត្វនេះគឺវាចូលចិត្តធ្វើសបុកជាផ្លិតប្រទេសច្រើនប្រទេសនៅទីតាំងបាត់ចិត្តដូចជានៅក្នុងហឹបនេះជាដែរបងប្អូនអញ្ចឹងកុំឲ្យខាតពេលយូរសូមបងប្អូនរីករាយទស្សនានៅវីដេអូយកព្រួតរបស់ខ្ញុំភាគមួយទាំងអស់គ្នាវីដេអូភាគមួយនេះគឺខ្ញុំពាក់ឯកសណ្ឋានកាអាវបាត់ចិត្តកូបីឡៃបងប្អូនសូមបីអសោមដៃកដៃក៏ត្រូវបាត់ចិត្តដែររីឯវីដេអូទី2គឺខ្ញុំ challenge ខ្លួនឯងគឺអត់មានបាត់អីទេការយកឃ្មុំក៏ដោយការយកព្រួតក៏ដោយបងប្អូនយើងព្យាយាមធ្វើមិនកុំឲ្យដុតសម្លាប់មេវាចោលបើមិនយើងដុតសម្លាប់មេឬកូនវាស្លាប់អស់ច្រើនថ្ងៃក្រោយវាប្រកាសជារៀងចាលវាឈប់មកធ្វើសបុកនឹងទៀតហើយអញ្ចឹងអ្វីដែលជាបទពិសោធន៍របស់ខ្ញុំទាំងការយកឃ្មុំទាំងការយកព្រួតខ្ញុំប្រើត្រឹមតែផ្សែងរោលតិចតិចទេបងប្អូនដើម្បីកុំឲ្យវាងាប់មេវាអញ្ចឹងសូមបងប្អូនរីករាយទស្សនានៅវីដេអូនេះទាំងអស់គ្នាThank you.